បាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះខ្ញុំបង្ហាញពីវីដេអូមួយទាក់ទងទៅនឹងកលឹះនៃការរក្សាទុកឯកសាររបស់យើងជា file PDF ដោយស្វ័យប្រវត្តិមានន័យថាដើម្បីរក្សាទុកឯកសាររបស់យើងជា file PDF គឺយើងគ្រាន់តែចុចកន្លែងនេះមកប៊ូតុងកន្លែងនេះដែលយើងបង្កើតហ្នឹងគ្រាន់តែចុចវាទៅឯកសាររបស់យើងនឹងរត់ខ្លាយទៅជាឯកសារ PDF បាទឥឡូវយើងក្លេកមើលឧទាហរណ៍របស់ខ្ញុំតែម្ដងបាទកន្លែងនេះយើងពេញឈ្មោះបាទអញ្ចឹងជាទាក់ទងទៅនឹងការបង្កើតយើងបង្កើតតាមទម្រង់របស់យើងទៅណាយើងចង់បានឥឡូវថតថាខ្ញុំកើតជាកាតសិស្សរបស់កាតរបស់សិស្សហ្នឹងណាហើយយើងបញ្ចូលឈ្មោះឥឡូវខ្ញុំដាក់ឈ្មោះថាបាទច័ន្ទនារីបាទពេទ្យរបស់គាត់គឺពេទ្យស្រីបាទហើយថ្ងៃខែឆ្នាំកំណើតរបស់គាត់គឺ2202បាទឧទាហរណ៍ហើយអាស័យដ្ឋានរបស់គាត់ហ្នឹងគឺនៅភ្នំបាទខ្ញុំតូចខបាទខ្ញុំតូចហើយឆ្នាំសិក្សាឆ្នាំគឺ2019ហើយ2020បាទហើយកន្លែង ID card របស់គាត់ពេលដាក់ ID card យើងដាក់ថតលេខ1ចុះបាទអញ្ចឹងដល់ពេលដែលយើងបានប៉ុណ្ណឹងដល់ពេលយើងបានចប់ហើយយើងចង់រក្សាទុកដូចជា file PDF គឺយើងគាត់តែចុចកន្លែងនេះមកបាទចុចមួយមកបាទពេលនេះយើងបានរក្សាទុកជា file PDF បាទ PDFបាទហើយបន្តទៀតយើងលុបយើងវាយអ្នកផ្សេងមកបាទគាត់ឈ្មោះអីម្ដងគាត់ឈ្មោះអានបាទមីនាមើលទៅបាទភេទគាត់ភេទប្រុសបាទហើយថ្ងៃខែឆ្នាំកើតរបស់គាត់ទៅឧទាហរណ៍ទៅ02ហើយអាស័យដ្ឋានរបស់គាត់គឺបាទធំហើយ ID របស់គាត់លេខ2បាទតោះមកចុច file PDF មកបាទអញ្ចឹងបាទរសាទុតិស្វ័យប្រវត្តិបាទហើយយើងអាចបញ្ចូលបន្តទៀតឥឡូវថាខ្ញុំបញ្ចូលបន្តទៀតបាទគាត់ឈ្មោះបាទរស់ខេម៉ាឧទាហរណ៍រស់ខេម៉ាពេទ្យគាត់គឺពេទ្យស្រីបាទថ្ងៃខែឆ្នាំបាទគាត់គឺ12/03ហើយ address របស់គាត់គឺភ្នំពេញតោះមកទៀតគឺយើងគាត់នឹងចុចកន្លែង file PDF បាទពេលនោះគឺឯកសាររបស់យើងគឺរត់តិចបង្កើតជា file PDF ដោយស្វ័យប្រវត្តិអញ្ចឹងដល់ពេលដែលយើងសង្កេតទៅលើ folder ដែលយើងបាន save ទៅវារត់នៅកន្លែងណាអញ្ចឹងទាក់ទងទៅនឹងឯកសារដែលយើងបានរក្សាទុកគឺវារត់ទៅចំកន្លែងដែលយើងកំណត់ដែរបាទអញ្ចឹងកន្លែងដែលយើងកំណត់គឺខ្ញុំដាក់វានៅក្នុង music ហើយខ្ញុំដាក់ថា ID card បាទពេលវានឹងចាញ់ហើយកន្លែងមិញគឺយើងបញ្ចូលឈ្មោះ3នាក់មានឈ្មោះអានមីនីច័ន្ទនារីហើយនឹងរស់ខេមខេម៉ាអញ្ចឹងយើងឃើញថា file ដែលត្រូវបានបង្កើតគឺវាចាញ់ឈ្មោះទៅលើសិស្សតែម្ដងបាទអញ្ចឹងដើម្បីដឹងថាតើយើងត្រូវបង្កើតវាយ៉ាងដូចម្ដេចយើងចាប់ដើមចូលមេរៀនរបស់យើងតែម្ដងបាទជាដំបូងគឺយើងចូលទៅកាន់កម្មវិធី Microsoft Excel បន្ទាប់មកទៀតគឺយើងបើកយកឯកសារថ្មីហើយយើងបង្កើតទម្រង់ឯកសារដែលយើងចង់បានអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍តាមទម្រង់កាតដែលខ្ញុំបានបង្ហាញបាញ់មិញដូច្នេះខ្ញុំចាប់ដើមធ្វើទម្រង់កាតរបស់ខ្ញុំអញ្ចឹងយើងខ្ញុំមានដាក់ឈ្មោះខ្ញុំមានដាក់ name
មានហេតបាទមានហេតមានខែខែឆ្នាំកំណើតមានអាសយដ្ឋានមានឆ្នាំភាសាបាទតំទៀតយើងបង្កើតសេរីកឡោនទូទៅយើងចង់បានទំភូមិកឡោនរបស់យើងបាទអញ្ចឹងយើងរចនាតាមអ្វីដែលយើងចង់បានចុះហើយកន្លែងនេះខ្ញុំដាក់ឈ្មោះកន្លែងនេះកន្លែងធនហើយខាងលើបាទអញ្ចឹងខ្ញុំចាក់កន្លែងនេះខ្ញុំបកវាចុះអាចវាអ្នកលេងខ្ញុំបាត់ថាជាដើមអាយឌីខាហើយខ្ញុំដាក់ប្រូម៉ូសនយ៉ាកន្លែងនេះខ្ញុំដាក់ time you remember ចុះសំដាប់ហើយកន្លែងនេះហើយខ្ញុំចាក់ពណ៌ផ្ទៃវាចាក់ពណ៌ផ្ទៃវាដាក់ពណ៌ប្រភេទចុះហើយកន្លែងដាក់ឈ្មោះចាក់តៃពណ៌សហើយកន្លែងនេះខ្ញុំដាក់សម្គាល់រូបថតសម្គាល់រូបថតបាទនេះយើងតេតងការរចនាយើងចង់រចនាយ៉ាងណាក៏បានដែរហើយកន្លែងនេះសម្រាប់ដាក់ ID ហ្នឹងគឺ IDពេញអត្តលេខហើយកន្លែងនេះខ្ញុំចាក់ពណ៌វាពណ៌ចាស់ហើយយើងដាក់កឡោនរីវាបាទយើងដាក់សម្គាល់ថាកន្លែងនេះដាក់ថតអីកន្លែងនេះយើងមិនដាក់បានតែកន្លែងដាក់ថតហើយអានេះខ្ញុំក៏បង្ហាញពីគន្លឹះនៃការបិទសារទុកជា flash PDF ទៅក្នុងនោះបាទឥឡូវថាយើងបង្កើតបានទៅនេះបាទនេះគឺជាទម្រង់ ID card ដែលយើងបានបង្កើតបាទចំពោះទម្រង់យើងគឺបែបនេះចុះបាទឥឡូវយើងចាប់ដើមធ្វើការបង្កើតតើយើងត្រូវបង្កើតម៉េចដើម្បីឲ្យបានរិះសារទុក file ជា PDF ដោយស្វ័យប្រវត្តិអញ្ចឹង
ចំណុចបន្តបន្ទាប់ពីយើងបង្កើតតម្រងឯកសាររបស់យើងរួចហើយគឺអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ការកំណត់កូដបាទការកំណត់កូដគឺយើងកំណត់វានៅក្នុង developer បាទចូលទៅកាន់មេនុយ developer ហើយយកពាក្យថា visual basic ឬក៏យើងមិនបាច់ចូលតាមមេនុយ developer ក៏បានដែរគឺយើងគ្រាន់តែចុច shortcut key នៅលើ keyboard របស់យើងគឺ alt f11 បាទចុច alt f11 គឺវាស្មើនឹងចុចលើ visual basic នេះឯងបាទយើងចុចវាមកបាទពីនោះវានឹងចេញផ្ទាំងបែបនេះមួយចឹងយើងមើលឯកសាររបស់យើងឯកសាររបស់យើងគឺឈ្មោះ book 1 ឃើញទេណាបាទឥឡូវយើងសាកល្បង save ឯកសារយើងសិនបាទ save សិនមកបាទតែបើយើងបង្កើតមុនក៏បានដែរឥឡូវខ្ញុំ save វាសិនខ្ញុំដាក់ឈ្មោះវាបាទចុច save បាទខ្ញុំទៅរកកន្លែង folder មួយបាទខ្ញុំដាក់នៅក្នុង drive D ខ្ញុំដាក់ថាបាទខ្ញុំបង្កើត folder មួយខ្ញុំដាក់ថា my file បាទ my fileបាទអញ្ចឹងខ្ញុំ save វាដាក់នៅក្នុងនេះហើយខ្ញុំដាក់ថា save បាទ save pdf save pdf ok បាទអញ្ចឹងឯកសារខ្ញុំដាក់ចំណងជើងថា save pdf តោះមកទៀតអ្នកចូលទៅបន្ទាប់ពីរក្សាទុកឯកសាររួចហើយគឺអ្នកទាំងគ្នាត្រូវចូលទៅកាន់មេនុយ developerហើយយកពាក្យថា visual basic តោះមកទៀតកន្លែងនេះបាទនេះជាឯកសាររបស់យើងនេះយើងដាក់ឈ្មោះមិញគឺ save pdf អញ្ចឹងកន្លែង VBA project គឺអ្នកនរគ្នាត្រូវចុចត្រង់កន្លែងឈ្មោះ file របស់យើងគឺ save pdf អញ្ចឹងអ្នកនរគ្នាគ្រាន់តែ click មកស្ដាំហើយយកពាក្យថា insert តោះមកទៀតយកពាក្យថា model អញ្ចឹងកន្លែងនេះគឺវានឹងចេញផ្ទាំងមួយសម្រាប់ឲ្យយើងសរសេរ code បាទផ្ទាំងនេះគឺជាផ្ទាំងសរសេរ code បាទអញ្ចឹងកូដដែលយើងត្រូវបំពេញបាទកូដដែលយើងត្រូវបំពេញតើយើងបំពេញយ៉ាងរបៀបម៉េចបាទអញ្ចឹងដំបូងឡើយគឺអ្នកនរគ្នាត្រូវកំណត់ឈ្មោះ macroname របស់វាកំណត់ឈ្មោះអញ្ចឹងដំបូងគឺអ្នកនរគ្នាគាត់នៅវាយពាក្យថា sap បាទ sap បកគ្នាមកដាក់ឈ្មោះវាឈ្មោះ macro ដាក់ឈ្មោះឯងក៏បានដែរឥឡូវខ្ញុំដាក់ឈ្មោះថា save file បាទ 2pdf ឡើយយើងដាក់មិនឯងក៏បានដែរតើមកយើងបើកបងចង់បិទមកវិញបាទតោះមកយើង enter មកបាទ enter មកបាទតោះមកទៀតយើងចាប់ដឹងសរសេរកូដឲ្យវាបាទគឺយើងត្រូវសរសេរបាទអញ្ចឹងការងាររបស់យើងកន្លែងសរសេរ PDF គឺ sip របស់វាឈ្មោះ sip1 អញ្ចឹងអ្នកទាំងគ្នាគាត់ទៅវាយពាក្យថា sip ហើយឈ្មោះ sip មក sip1 មាស1ហើយវាយពាក្យថា range បាទ range បាទ range តោះមកទៀតបើកបងចង់កន្លែងរែងនេះគឺជាកន្លែងជ្រើសរើសតំបន់ដែលយើងត្រូវរក្សាទុកតើយើងត្រូវរក្សាទុកយ៉ាងម៉េចបើយើងមើលឯកសាររបស់យើងបាទអញ្ចឹងយើងឃើញថាឯកសាររបស់យើងនឹងគឺវាមានតែក្នុងមួយទំព័រនេះទេប៉ុន្តែបើសិនជាក្នុងឯកសាររបស់យើងវាឆ្លងទំព័រវាមានទំព័រវាឆ្លងដល់ទំព័រនេះបាទតោះអញ្ចឹងឥឡូវនេះមានឯកសារច្រើនអញ្ចឹងអញ្ចឹងប្រសិនបើយើងជ្រើសរើសអត់ត្រូវការ save កន្លែងនឹងទេអត់ត្រូវការ save កន្លែងនឹងយើងត្រូវការ save តែនៅក្នុងទំព័រទី1ឬក៏យើងត្រូវការ save តែនៅក្នុងឯកសាររបស់យើងក្រុមណាក្រុមនេះអញ្ចឹងអ្នកទាំងគ្នាត្រូវកំណត់កន្លែងរែងមិញអញ្ចឹងឥឡូវជាក់ស្ដែងនៅក្នុងនេះគឺខ្ញុំចង់រក្សាទុកឯកសារនឹងត្រឹមតែរក្សាទុកត្រឹមកាតនេះទេរក្សាទុកតែកាតនឹងអញ្ចឹងមានន័យថារែងរបស់វាគឺចាប់ពីចំណុចនេះមកចំណុចនេះគឺត្រង់អី B3 បាទនេះ B3 និងរហូតដល់កន្លែងខាងក្រោយគេក្រោមគេកន្លែងនេះគឺប្រហែលគឺ G14 G14អញ្ចឹងភាសាដើមបាទរែងវាគឺដំបងអាស័យឋានដំបងគឺ B3
ហើយនៅអាស័យឋានចុងក្រោយគេគឺជី14អញ្ចឹងយើងចូលទៅកន្លែងមិញចាកន្លែងរែងមិញយើងចាប់ដើមសរសេរមកគឺសរសេរអីបាទ B3 បាទកុសដាក់សញ្ញាថ្មីកដោ B3 សញ្ញាចុច2តបមកមិញបាន G14 បាទ G14 ហើយសញ្ញាថ្មីកដោវិញហើយយើងបិទវាចោតបមកទៀតយើងដាក់សញ្ញាចុច1ហើយវាយពាក្យថា export បាទនេះវាយពាក្យថា export a fixed format បាទវាយមកបាទបន្តមកទៀតយើងតាដើមណាកន្លែងវាយមិញបាទវាយពាក្យថា export បាទវាមួយមក export បាទ export នេះនេះកន្លែងនេះបាទចុចកន្លែងនេះណាបាទ export តោះទៀតដក clear យើងវាយដាក់ថា XL Thai PDF បាទ XL Thai PDF ដាក់របៀប1ហើយបន្តមកទៀតយើងដាក់ថា file name ណា file name បាទវាយពាក្យថា file name បាទ file name យើងដាក់សញ្ញាចុច2ហើយសញ្ញាស្មើហើយដាក់ស្មីងកដោកន្លែង file name កន្លែងនេះគឺយើងជ្រើសរើសតំបន់ជ្រើសរើសតំបន់ជាទូទៅនៅពេលដែលយើងត្រូវការរក្សាទុកឯកសារ file ជា PDF អញ្ចឹងយើងច្បាស់ជាកំណត់ថាតើយើងរក្សាទុកវានៅកន្លែងណាកន្លែងនេះបាទអញ្ចឹងកន្លែងអមាញ់មិញបាទនេះកន្លែង file name នេះកន្លែងនេះគឺយើងត្រូវកំណត់ទីតាំងនៃឯកសារ PDF របស់យើងដែលត្រូវរក្សាទុកតើរក្សាទុកនៅកន្លែងណាឥឡូវយើងមកមើលឯកសាររបស់យើងឥឡូវយើងចង់នៅពេលដែលយើងចង់ save វាទៅចង់យក file PDF នេះយកទៅទុកនៅកន្លែងណាអញ្ចឹងឥឡូវខ្ញុំបង្កើតកន្លែងទីតាំងរបស់វាត្រូវបង្កើតត្រូវដាក់អញ្ចឹង try ID ហើយដាក់កន្លែង my file ហើយកន្លែងនេះខ្ញុំបង្កើត folder មួយខ្ញុំដាក់ថា pdf file បាទ pdf file អញ្ចឹងមានន័យថាឯកសារមិញដែលខ្ញុំត្រូវរក្សាទុកគឺរក្សាទុកនៅក្នុង pdf ក្នុង pdf file អញ្ចឹងអ្នកទាំងគ្នាត្រូវចុចកន្លែង pdf file មកបាទបន្តមកទៀតអ្នកទាំងគ្នាត្រូវ double click នៅកន្លែងនេះចុច2ដងមកបាទពេលនេះវាចេញជា folder structure បាទអញ្ចឹងអ្នកខ្ញុំ select លើវាតែ copy មកបាទតំទៀនអ្នកទាំងគ្នាទៅបើកទៅកន្លែង code យើងមិញបាទនេះយើងផាសអាកន្លែង folder structure មិញយើង click មកស្ដាប់មកយកពាក្យថា paste បាទតបមកទៀតគឺអ្នកទាំងគ្នាត្រូវដាក់សញ្ញា tree មួយមកបាទសញ្ញានេះហើយយើងដាក់សញ្ញាយើងដាក់សញ្ញាថ្មីកដោថ្មីកដោ2ហើយយើងដាក់សញ្ញានឹងបាទមានសញ្ញានឹងហើយយើងចាស់នឹងដកឃ្លាមកបាទដកឃ្លាតមកទៀតយើងបាយពាក្យថា sit បាទ sit 1មិញ sit 1ឯងស្អីយើង sit 1ហើយបៀស1 ram បាទវាយពាក្យរ៉េងបាទកន្លែងរ៉េងតបរ៉េងកន្លែងនេះនៅក្នុងការកំណត់រ៉េងកន្លែងនេះគឺយើងសម្រាប់កំណត់ឈ្មោះបាទកំណត់ឈ្មោះយ៉ាងម៉េចបាទឧទាហរណ៍ថាយើងត្រូវការ save ឯកសារនេះជាទូទៅឯកសារនឹងវាត្រូវតែមានឈ្មោះវាបើមិនជាឯកសារ PDF វាមានច្រើនយើងត្រូវតែកំណត់ឈ្មោះរបស់វាថាឯកសារទី1 PDF ទី1របស់យើងឈ្មោះអីឯកសារ PDF ទី2របស់យើងគឺឈ្មោះអីអញ្ចឹងកន្លែងរ៉ែងមិញនេះយើងចង់កំណត់ឈ្មោះឲ្យវាតើឈ្មោះរបស់វាយើងត្រូវកំណត់យ៉ាងម៉េចអញ្ចឹងឧទាហរណ៍ថានៅក្នុង folder នៅពេលដែលយើងបង្កើតបានជាឯកសារណាឧទាហរណ៍ថា
ឧទាហរណ៍នេះជាប្រភេទឯកឥឡូវចាត់ទុកថាបាទអានេះជាប្រភេទឯកសារអញ្ចឹងឯកសារវាត្រូវតែមានឈ្មោះរបស់វាអញ្ចឹងអាកន្លែងមិញគឺយើងត្រូវកំណត់ឈ្មោះទៅយើងកំណត់ឈ្មោះវាយ៉ាងដូចម្ដេចអញ្ចឹងកន្លែងនេះគឺខ្ញុំត្រូវកំណត់ឈ្មោះតាមយកឈ្មោះនេះយកតាមឈ្មោះនេះកន្លែងនេះណាឬក៏យើងអាចកំណត់ឈ្មោះ file របស់យើងជាអត្តលេខនេះក៏បានដែរកន្លែងជាអត្តលេខចាឥឡូវខ្ញុំដាក់តាមឈ្មោះចោះមានន័យថានៅពេលដែល save មកគឺវាចេញឈ្មោះតែម្ដងបាទអញ្ចឹងអ្នកនរគ្នាចង់វាចេញឈ្មោះគឺវាស្ថិតនៅត្រង់អី D5 ឃើញណាកន្លែងឈ្មោះហ្នឹងណាអញ្ចឹងមានន័យថាឧទាហរណ៍ថាយើងបាយសាសាអញ្ចឹងនៅពេលដែលយើងរក្សាទុកជា PDF ឯកសារហ្នឹងគឺវារត់ឈ្មោះសាសាដោយស្វ័យប្រវត្តិឬក៏យើងដាក់ឈ្មោះថាតារាតារាអញ្ចឹងនៅពេលដែលយើងចុច save មកឯកសារវាឈ្មោះតារាហ្នឹងឯងបាទអញ្ចឹងមានន័យថាទីតាំង cell កន្លែងនេះគឺវានៅត្រង់កន្លែង D5 នេះកន្លែង D5 អញ្ចឹងកន្លែងនេះយើងត្រូវបញ្ចូលមកបញ្ចូលដាក់ខ្មិចស្ងាត់ធ្មេញកដោហើយវាយ D5 តទៅមកដាក់ធ្មេញកដោវិញបិទណាបាទបន្តមកទៀតយើងដាក់សញ្ញាចុច1ហើយយើងវាយពាក្យថា volume ណា volume ហើយយើងដាក់ក្បៀស1តបមកយើងវាយពាក្យថា open after បាទនេះយើងវាយពាក្យថា open after បាទ open after public p hub open public public ទៅ open public សញ្ញាចុច2សញ្ញាស្មើតោះមកយើងវាយពាក្យថា true បាទ true ហើយយើង enter បាទតោះមកយើងរក្សាទុកហើយយើង save ឲ្យយើងខ្វែងវិញបិទមកបាទបាទបិទបន្តមកទៀតគឺអ្នកតោះគ្នាត្រូវបន្តពីយើងសរសេរកូដបានហើយអញ្ចឹងអ្នកតោះគ្នាគាត់នៅបង្កើតសម្រាប់ប៊ូតុងសម្រាប់ចុចពី1មកបាទឥឡូវខ្ញុំបង្កើតនេះចុះបាទអញ្ចឹងកន្លែងនេះខ្ញុំដាក់ថា save to PDF កន្លែងនេះយើងចង់ដាក់ឈ្មោះក៏បានដែរមិនជាបញ្ហាទេកន្លែងហ្នឹងបាទសាញ់យើងចំណាំនេះបាទអញ្ចឹងខ្ញុំដាក់បែបហ្នឹងហើយខ្ញុំរចនាវាបន្តិចទៅដាក់ហ្នឹងហើយខ្ញុំដាក់ទៅកន្លែង flow បាទយកនេះចុះបាទអញ្ចឹងចុះបាទអញ្ចឹងដល់ពេលបន្ទាប់ពីកាត់ option មកហើយអ្នកនរគ្នាក៏នឹងคลิกមកស្ដាំលើវាហើយយកពាក្យថា assign macro តបមកមិញខ្ញុំ save មិញដាក់ទៅអី save file to pdf ខ្ញុំចុចលើវាមកហើយយើង okay ហើយណា okay ហើយយើងចាប់ដើមវាឥឡូវខ្ញុំដាក់ឈ្មោះថាបាទសំតារាភេទរបស់គាត់គឺភេទប្រុសបាទភេទប្រុសហើយខេឆ្នាំរបស់គាត់គឺ2102បាទ enter មកហើយ address របស់គាត់កន្លែងណាយើងវាយទីតាំងរបស់គាត់មកផ្សាយឋានរបស់គាត់ឋាននៅភ្នំតូចបាទភ្នំតូចហើយឆ្នាំឥឡូវសម្រាប់ឆ្នាំ2019 2020ហើយ ID របស់គាត់លេខ1ចុះបាទលេខ1ហើយយើងកំណត់ចេះសិនមកកំណត់វាចេញទងត្រីឥឡូវខ្ញុំដាក់ SD 3
ហើយដាក់0 1 2 3ហើយវាចេញបែបនេះហើយដាក់ចំកណ្ដាលដាក់ចំចុះហើយដាក់ពណ៌វាពណ៌វាបែបនេះចុះណាអញ្ចឹងពេលនេះយើងគាត់នៅពេលយើងបញ្ចូលតន័យរួចហើយយើងក៏ចុចពាក្យថា save to pdf ចុចទៅវាមកបាទពេលគឺបានសរសើរទុកជា pdf ហ្នឹងអញ្ចឹងយើងឈ្មោះអីទី1គឺបាទឈ្មោះទី1មិញយើងដាក់ឈ្មោះអីមិញយើងដាក់ឈ្មោះសំតារាបាទអញ្ចឹងចំណាំវាសំតារាបាទឥឡូវយើងបញ្ចូលឈ្មោះទី2ឥឡូវខ្ញុំដាក់ឈ្មោះថាបាទអូនសុភាបាទអូនសុភាហើយគាត់ភេទស្រីបាទហើយខែឆ្នាំកំណើតរបស់គាត់12/12/02ហើយគាត់រស់នៅក្នុងភូមិបាទហើយ ID របស់គាត់លេខ2បាទហើយយើងចុច save ទៀតមកអញ្ចឹងដាក់ឈ្មោះហើយមកឈ្មោះអីដើម្បីសម្គាល់វាអូនសុភាដាក់សម្គាល់វាហើយចុច save មកបាទអញ្ចឹងយើងបាន2នាក់ហើយយើងបានសំតារានិងអូនសុភាហើយទី3ដាក់ឈ្មោះ3នាក់ចុះដាក់ឈ្មោះថានាងសីហាបាទហើយខ្ញុំដាក់គាត់ជាភេទប្រុសចុះភេទប្រុសហើយថ្ងៃខែឆ្នាំរបស់គាត់គឺ09/09/03បាទទីតាំងរបស់គាត់គឺនៅភ្នំពេញឧទាហរណ៍ណាភ្នំពេញបាទហើយអត្តលេខរបស់គាត់គឺលេខ3បាទហើយចុច save ទៀតមកមែនឈ្មោះអីនាងសីហាមានសីហាអញ្ចឹងចុច save ជា PDF មកបាទឥឡូវយើងចូលទៅមើលឯកសាររបស់យើងដែលបាន save តើវាជាប់ដែរឬទេអញ្ចឹងឯកសាររបស់យើងគឺមែនខ្ញុំទុកនៅក្នុង ID ហើយដាក់ក្នុងកន្លែង my file ហើយខ្ញុំដាក់ថា PDF file បាទនេះយើងឃើញហើយចុចបើកវាមកបាទនេះ file PDF បើកទៀតមកបាទ PDF ហើយនេះមិនសំតារាបាទទាំង3នាក់មិញហ្នឹងអេបាទអញ្ចឹងឯកសារ file PDF គឺកំណត់ឈ្មោះជាស្រេចទៅតាមឈ្មោះនីមួយៗដែលយើងបានកំណត់បាទអញ្ចឹងនេះគឺជាវីដេអូមេរៀនកលឹះទាក់ទងទៅនឹងការបង្កើតជា file PDF ដោយស្វ័យប្រវត្តិបាទចឹងសូមអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងគ្នាសូមកុំភ្លេចចុច Subscribe ឬ Channel MF Office Learning ដើម្បីទទួលបានចំណេះដឹងថ្មីៗទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Office បាទសូមអរគុណសូមជម្រាបលា